ចង់បានវិឡាដែលមានតម្លៃទាបប៉ុន្តែគុណភាពសំណង់និងសម្ភារៈសំណង់វិញគឺល្អដាច់គេនៅក្នុងតំបន់ដែលបងប្រាច់ត្រឹមតែ 85,000 ប្រាំបីពាន់ដុល្លារតែប៉ុណ្ណោះវិឡាហួតជាវិចិត្រដារាគឺមានទីតាំងនៅសង្កាត់ពញាពូនខណ្ឌប្រៃភ្នៅដែលលោកអ្នកគ្រាន់តែធ្វើដំណើរត្រឹមតែ20នាទីពីផ្សារទំនើបអ៊ីអនពីនិងត្រឹមតែ15នាទីប៉ុណ្ណោះពីក្រសួងដែនដីនគររូបនីយកម្មនិងនៅជិតក្រសួងមន្ទីរដែលជាទីតាំងដ៏មានសក្តានុពលបំផុតនៃការអភិវឌ្ឍ វិឡាហួតជាវិចិត្រដារាគឺមានបន្ទប់គេងចំនួន4បន្ទប់ទឹក5បន្ទប់ទទួលភ្ញៀវធំទូលាយចំនួន2ផ្ទះបាយ1ទីធ្លាដាក់រថយន្តក្នុងផ្ទះធំទូលាយដំបូលប្រក់ក្បឿងមានប្រព័ន្ធទឹកភ្លើងនិងប្រព័ន្ធលូពិសេសគឺស្ថិតនៅលើផ្លូវបេតុងរត់20ម៉ែត្រថែមទៀតផងរុះរាន់ឡើងចំនួនគឺមានកំណត់តំណាក់តំណងមកឥឡូវនេះដើម្បីទទួលបានតម្លៃកាន់តែពិសេស